Hey there. Subscribe to my channel. And also press បាទអញ្ញាតគ្រប់ទូប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេអេពីសោតមួយទៀតហើយបាទសំឡេងនៅអត្តបទដកស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1នារីត្រូវពេទ្យកាត់ពោះវៀនពេលនេះមានសុខភាពល្អប្រសើរហើយតែរងចាំរឿងមួយនេះទៀតទើបលែងបារម្ភតើចាំរឿងអ្វីទៅបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយ ប្អូនស្រីម្នាក់ដែលកាលពីកន្លងទៅបានទៅសម្រាប់ព្យាបាលនៅមន្ទីរពេទ្យដើមអង្គក្រងបាទផ្សារប្រៃសត្តឹងណាហើយថាមានកូននៅក្នុងផ្ទៃរលូតបានស្លាប់នៅក្នុងពោះហើយគ្រូពេទ្យម្នាក់នោះបានបាទទារកនឹងចេញបាទដោយទាំងពោះវៀនរហូតដល់ប្អូនស្រីរងរបួសធ្ងន់ធ្ងរបាទស្ទើរស្លាប់ស្ទើររស់ទៅហើយឥឡូវនេះក្រោយពីបានទៅព្យាបាលនៅឯទីក្រុងបាងកកប្រទេសថៃឃើញថាមានសុខភាពល្អប្រសើរ ប៉ុន្តែនៅចាំរឿងមួយទៀតបាទរឿងអីទៅបានទៅទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2លោកយាយខំធ្វើដំណើរតាំងពីខេត្តសៀមរាបស្កាត់មកជួបលោកអុកញ៉ាទៀងវិចិត្រដើម្បីសុំកង់មួយឲ្យចៅបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាលោកយាយម្នាក់បានធ្វើដំណើរយ៉ាងឆ្ងាយបាទពីខេត្តសៀមរាបបណ្ណោះដើម្បីជួបលោកអុកញ៉ាទៀងវិចិត្របាទសុំកង់មួយដើម្បីឲ្យចៅរបស់គាត់ បាននេះហើយទឹកចិត្តសម្រាប់ចៅណាបានចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដោយតទៅនារីត្រូវគ្រូពេទ្យកាត់ពោះវៀនពេលនេះមានសុខភាពល្អប្រសើរហើយតែរងចាំរឿងមួយនេះទើបឡើងប្រយោជន៍បារម្ភមហាជននិងអ្នកលេងប្រើប្រាស់បណ្ដាញសង្គមជាច្រើនបានបង្ហាញក្តីត្រេកអរជាខ្លាំងហើយរំភើបចិត្តឡើងវិញពេលបានឃើញនារីម្នាក់ដែលរងគ្រោះត្រូវបានគ្រូពេទ្យ នៅមន្ទីរសម្រាប់ព្យាបាលនិងសម្ភពដើមអង្គក្រងផ្សារប្រៃអន្ទឹងសម្អាតទារកនៅក្នុងផ្ទៃអាយុ 5 ខែដោយមូលហេតុទារកបានឆ្លាក់ក្នុងផ្ទៃរហូតបណ្ដាលឲ្យកាត់ច្រឡំពោះវៀនថាជាទួងសុខគ្រោះថ្នាក់ធ្ងន់ធ្ងរបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យកាលម៉ែតហើយបន្តព្យាបាលទៅប្រទេសថៃអស់មួយរយៈពេលមកនេះឃើញថាសុខភាពល្អប្រសើរបើយោងតាមទំព័រ Facebook ឈ្មោះថាអេវិលហុនធើញូបានបង្ហោះសាររៀបរាប់ថា ប្អូនស្រីដែលគ្រូពេទ្យកាត់ច្រឡំពោះវៀនសុខភាពគាត់ល្អប្រសើរជាងមុនហើយទុំជម្រាបថាគាត់មិនទាន់បានតពោះវៀនដែលពេទ្យស្រុកយើងកាត់ច្រឡំវិញទេរងចាំការបរិច្ចាគពីប្រជាជនថៃមកខាងមន្ទីរពេទ្យដែលហេតុការណ៍ដ៏រត់ទុតខាងលើនេះបានកើតឡើងនៅមន្ទីរពេទ្យមួយកន្លែងមានឈ្មោះថាមន្ទីរសម្រាប់ព្យាបាលនិងសម្ភពដើមអង្គក្រងផ្សារប្រៃទន្ទឹងនៅតាមបណ្ដោយផ្លូវជាតិលេខ 3នេះបើតាមការបញ្ជាក់ពីសាច់ញាតិជនក្នុ
Savun, Ban Bang Hosta, Rip Rob Leban Dining Kong Facebook, Tank Daron Tot Jetta, Propun some Lang Bong Oi, Propun Drag Tap Prang Tosu, Crowd Lang, Dumb Bay Cones Rajung, Two Bay Arloy Paman, Cop Day Hinch of Night Die, Out Tap Propun Kyom Chi, Propun Kyom Chi Mrul All, Nay Yi Dunk Hot Dunk Trow, Jack Group Chatum. ចាស់កាត់គូដល់ប្តីផ្ដោតតម្លៃឲ្យប្តីហេតុអ្វីបានជាពេតឯងធ្វើដាក់ប្រពន្ធខ្ញុំដល់ថ្នាក់នេះបរិយាជាប្តីបានបន្ថែមថាប្រពន្ធរបស់គាត់កូនស្លាប់ក្នុងទីចិត្តប្រាំខែហើយគាត់ក៏បានឲ្យពេតឯកជនខាងលើហើយគេធានាមួយស្អាតអស់ 400 ដុល្លារតែចុងក្រោយយកដាច់ពោះវៀនពី 3 កង់ រងចាំការបរិច្ចាគពោះវៀនពីខាងថៃឯជនរងគ្រោះមានទីលំនៅនៅភូមិពងទឹកឃុំស្រៃចែងស្រុកជុំកេរីខេត្តកំពតប្រិមិត្តនេះគឺតកតឹងនឹងប្អូនស្រីម្នាក់ដែលត្រូវគ្រូពេទ្យបាទកាត់ដោយពោះវៀនណាឥឡូវកំពុងព្យាបាលនៅប្រទេសថៃហើយឥឡូវនេះមានសុខភាពល្អប៉ុន្តែនៅចាំតពោះវៀនហើយរងចាំខាង ไทยเกบอริจาปวีนเอาอยู่นะอกุลประมิตรโซประชับในอัตบัตรใครนี้ให้ยืมมาตามด่านในอัตบัตรมุติ้นลูกยี้คอมทเวอร์ดำน้าตังปีขาดชิมเรียบสกัดมกจูบโลกออกญาเตียงวิจัดดำใบสมกองมวยเอาใจวิดเอามวยเติร์กบานโลกออกญาเตียงวิบังฮอนเลือดตุ่มปอเฟซบุ๊กระบาดโลกเพื่อเอาเนี่ยปราบปรามบรรดาสังคมเมียนอารามกระดกดูจีคลังรู้ใต้วิดเอาในพองได้บานบังฮานปีสกรรมเพียบลูกยี้มาเนี่ย ខំធ្វើដំណើរពីខេត្តសៀមរាបដើម្បីស្កាត់មកជួបលោកអុកញ៉ាហើយក្រាបសំពះដើម្បីសំកងឲ្យចៅមួយគ្រឿង
ដោយឃើញពីស្ថានភាពរបស់លោកយាយនិយាយរៀបរាប់យ៉ាងគួរឲ្យកំសត់នោះលោកអុកញ៉ាចាត់ថោទាវិចិត្របានសម្រេចជូនប្រាក់ទៅកាន់លោកយាយចំនួន 1,200 ដុល្លារចំណែកឯមួយរយដុល្លារទៀតទុកសម្រាប់ការធ្វើដំណើរទឹកចិត្តប្រកបដោយក្តីមេត្តាចាត់ថោរបស់លោកអុកញ៉ាទាវិចិត្របានធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើន មានការរំជួលចិត្តជាខ្លាំងហើយក៏លើកទៅសារពីទឹកចិត្តលោកអុកញ៉ាម្ដងហើយម្ដងទៀតឯអ្នកខ្លះទៀតក៏បានបញ្ចេញមតិថាអ្នកមាននៅខេត្តសៀមរាបមានច្រើនណាស់តែលោកយាយមិនហ៊ានសុំទេតែដោយសារតែបានឃើញចិត្តសប្បុរសរបស់លោកអុកញ៉ាក៏បានធ្វើឲ្យលោកយាយសម្រេចចិត្តធ្វើដំណើរស្កាត់មកជួបតែម្ដងបាទប្រិមិត្តនេះគឺតាក់ទងនឹងគួរឲ្យរំជួលចិត្តដែលលោកយាយបានស្កាត់ពីខេត្តសៀមរាបឥឡូវមកជួបលោកអុកញ៉ាទេវិចិត្តដើម្ប
ដែលអគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទបាទខ្លីទាំងពីរនេះព្រោះប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេចអភិសរញូទៅថ្ងៃបាទសំឡេងនៅអត្តបទដកស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្តបទទី1សម្ដេចតេជោនាយករដ្ឋមន្ត្រីដកតំណែងអភិបាលរងខេត្តកែប ដែលប្រើអំពើហឹង្សានិងបៀតបៀនលើស្ត្រីពីរនាក់បែបប្រិមិត្តនេះគឺតកតើនឹងព័ត៌មានក្តៅៗដែលកន្លងមកអភិបាលរងខេត្តកែបបាទបែរជាមិនតែបានប្រើអំពើហឹង្សានិងបៀតបៀនបាទទៅលើស្ត្រីដល់ទៅពីរនាក់ឯណោះបាទហេតុអីបានជាចូលចិត្តបាទប្រើអំពើហឹង្សាបែបនេះបាទលេនេះត្រូវបានសម្ដេចតេជោបាទបានចុះហត្ថលេខាបាទដកចោលតែម្ដងបាទទីទៀតយើងមកតាមដានលំអិតបន្ថែម អត្តបទទី2ល្បីរឿងអ្នកស្រីធីតាណាភ្ជាប់ពាក្យជាមួយបរិភពម្នាក់មិនមែនលោកសេងមង្គលហ្វេនហ្វេនក៏សួរនាំទើបអ្នកស្រីឆ្លើយថាបាទឆ្លើយយ៉ាងណាទៅបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាមានការចាប់អារម្មណ៍ផងដែរដោយថ្មីៗនេះបាទលោកជំទាវហ៊ុនសិនណាតបានទៅចូលរួមកម្មវិធីរបស់លោកស្រីធីតាណាដែលឃើញថាមានការរៀបចំយ៉ាងសម្អាតសម្អាងមិនដឹងថាជាកម្មវិធីភ្ជាប់ពាក្យឬក៏យ៉ាងណា ដោយបានបង្ហាញបាទបរិះវ័យបារៀងចំណាស់ដែរហើយសង្ហាបាទតើជាការភ្ជាប់ពាក្យលោកស្រីធីតាណាឬក៏យ៉ាងណាបាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅសម្ដេចតេជោនាយករដ្ឋមន្ត្រីដកតំណែងអភិបាលរងខេត្តកែបដែលប្រើអំពើហឹង្សានិងបៀតបៀនលើស្ត្រីភេទសម្ដេចអគ្គមហាសេនាធិបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី 6ខែធ្នូឆ្នាំ2022នេះបានចេញអនុក្រឹត្យដកតំណែងលោកអភិបាលរងខេត្តកែបគឺលោកភូលីដែលបានប្រើហិង្សានិងបៀតបៀនទៅលើស្ត្រីពីររូបក្នុងពិធីជប់លៀងនៃការឡើងកាន់តំណែងប្រធានមន្ត្រីបរិស្ថានខេត្តនេះពីយប់ថ្ងៃទី 29ខែធ្នូឆ្នាំ2022ការដកតំណែងនេះធ្វើឡើងតាមសំណើរបស់សម្ដេចក្រឡាហោមសោកខេងឧបនាយករដ្ឋមន្ត្រី រដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្រុមគ្រួសារជនរងគ្រោះបានឲ្យដឹងថាលោកភូលីអភិបាលរងខេត្តកែបបានបៀតបៀនលើស្ត្រីម្នាក់ជាប្រពន្ធគេនិងបានប្រើអំពើហិង្សាទៅលើស្ត្រីម្នាក់ទៀតដោយគប់កៅស្រាបណ្ដាលឲ្យបែកក្បាលចំនួន 16 ថ្នេរទង្វើដ៏ឃោរឃៅនិងអសីលធម៌ពីសំណាក់លោកភូលីអភិបាលរងខេត្តកែបនេះបានកើតឡើងកាលពីយប់ថ្ងៃទី 29 ខែធ្នូឆ្នាំ 2022 នៅក្នុងពិធីជប់លៀងឡើងតំណែងរបស់លោកអិនសៅប្រធានមន្ទីរបរិស្ថានខេត្តកែបកាលពីពេលថ្មីៗនេះប្រភពរដ្ដាបានបន្តថាស្ត្រីរងគ្រោះដែលបែកក្បាលមានឈ្មោះថាខូហុយឡាំងបានរងរបួសបែកក្បាលផ្នែកក្រោមជើងលើត្របកផ្នែកខាងស្ដាំដែលចំនួន 16ថ្នេរកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យនិងស្ត្រីដែលរងការបៀតបៀនមានឈ្មោះថាតូមរ៉ូបើយោងតាមប្រភពឲ្យដឹងថា នៅមុនពេលកើតហេតុជនរងនិងបងប្អូនបានទៅចូលរួមពិធីជប់លៀងឡើងកាន់តំណែងរបស់លោកអិនសៅប្រធានមន្ត្រីបរិស្ថានខេត្តកែបថ្មីនៅចំណុចទល់មុខព្រះរាជដំណាក់យ៉ាងនេះស្ថិតនៅភូមិកែបសង្កាត់ក្រុងកែបប្រភពខាងលើបានបន្ថែមទៀតថាជនរងគ្រោះនិងបងប្អូនបានហូបអាហាររួមតុជាមួយនឹងក្រុមគ្រួសាររបស់លោកអិនសៅស្រាប់តែមួយសន្ទុះក្រោយមកក៏លេចមុខលោកភូលីអភិបាលរងខេត្តកែបដែលអង្គុយនៅតុផ្សេង បានដើរមកតក់របស់ជនក្នុងគ្រោះក្នុងស្ថានភាពស្រវឹងស្រានិងបានថើបក្បាលឈ្មោះថាតូមរ៉ូដែលត្រូវជាសាច់ញាតិរបស់ជនក្នុងគ្រោះឈ្មោះថាខៅហុយឡាំងអ្នកបែកក្បាលក្នុងគោបំណងបៀតបៀនភ្លាមៗនោះឈ្មោះថាតូមរ៉ូបាននិយាយជាមួយនឹងលោកភូលីថាលោកធ្វើអញ្ចឹងមិនសមទេខ្ញុំមានប្តីហើយកុំធ្វើអញ្ចឹងមិនត្រឹមត្រូវទេ
ពេលនោះលោកភូលីក៏បានដើរចេញទៅតក់របស់លោកវិញមួយភ្លេតស្រាប់តែដើរត្រឡប់មកវិញម្តងទៀតជនរងគ្រោះឈ្មោះថាខៅហួយឡាំងនិងបងប្អូនព្រមទាំងឈ្មោះថាតូមូរ៉ូបានក្រោកដើរចេញពីតក់អាហារបំរុងត្រឡប់ទៅផ្ទះវិញស្រាប់តែលោកភូលីបានយកកៅស្រាគប់ទៅលើឈ្មោះខៅហួយឡាំងបែកក្បាលឈាមស្រោចពេញខ្លួននិងត្រូវបានសាច់ញាតិ ដឹកយកទៅមន្ទីរពេទ្យដែលអស់16ថ្ងៃបន្ទាប់ពីធ្វើសកម្មភាពជាក់ស្ដែងយ៉ាងណាក៏ដោយក៏សមត្ថកិច្ចនៅនឹងកន្លែងកើតហេតុមិនបានខាត់ខ្លួនលោកភូលីភ្លាមៗនោះឡើយព្រោះលោកអភិបាលរងខេត្តកែបដូច្នេះគ្មានអ្នកណាហ៊ានប៉ះនោះទេជំវិញករណីបង្កហង្សាលើស្ត្រីពីសំណាក់លោកភូលីអភិបាលរងខេត្តកែបនេះអាចដំខាន់សុខផលប្រារីអញ្ញានៃអយ្យការអមសាលាដំបងខេត្តកែប បានប្រាប់សារព័ត៌មានឲ្យដឹងកាលពីថ្ងៃទី30ខែធ្នូឆ្នាំ2022នេះនគរបាលយុតិធធមិនបានខាត់ខ្លួនលោកភូលីនៅឡើយទេឯកឧត្តមព្រះរាជអាជ្ញាបានបញ្ជាក់ថាខ្ញុំបានដឹងរឿងនេះហើយរឿងនេះកំពុងស្ថិតនៅក្នុងចំណាត់ការរបស់មន្ត្រីនគរបាលយុតិធធនៅឡើយនគរបាលយុតិធធគេកំពុងតែមានចំណាត់ការហើយក្នុងរឿងនេះមិនមែនតែជនរងគ្រោះឈ្មោះថាខៅហួយឡាំងដែលបែកក្បាលនោះទេ គឺមានជនរងគ្រោះឈ្មោះថាតូមូរ៉ូដែលរងការបៀតបៀនម្នាក់ទៀតដែលបានដាក់ពាក្យប្តឹងលោកភូលីអភិបាលរងខេត្តដើម្បីឲ្យស្ថាប័នមានសមត្ថកិច្ចជួយរកយុត្តិធម៌ក្នុងករណីហិង្សានិងបៀតបៀនលើស្ត្រីដែលបង្កឡើងដោយលោកភូលីអភិបាលរងខេត្តកែបនេះក្រុមគ្រួសារនិងជនរងគ្រោះព្រមទាំងមហាជនទូទៅក៏បានសំណូមពរដល់សម្តេចអគ្គមហាសេនាធិបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនិងសម្តេចកតេប្រធានបណ្ឌិតបណ្ឌិតហ៊ុនសែននិងសម្
បាទរងខាត់កែបបាទត្រូវបានសម្តេចបាទដកចោលហើយបាទហេតុអីបានជាធ្វើបែបនេះបាទទៅបៀតបៀនគេបាទទៅអោបថាប្រពន្ធគេបាទហើយប្រើអំពើហិង្សាបាទគប់បាទគប់មកកែវបាទអញ្ចឹងបានថាប្រវត្តិណាបាទអង្គុយលើច្បាប់ហើយអត់ខ្លាចច្បាប់អរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀត ដើម្បីរឿងអ្នកស្រីទីដាណាភ្ជាប់ពាក្យជាមួយនឹងបរិភពម្នាក់មិនមែនលោកសេងមង្គលហ្វេនហ្វេនក៏សួរនាំទៅអ្នកស្រីឆ្លើយថាការពីពេលថ្មីថ្មីកន្លងទៅនេះអ្នកគ្រប់គ្រងមានការចាប់អារម្មណ៍ជាខ្លាំងក្រោយអ្នកស្រីទីដាណាបានក្រុមឈុតកូនក្រមុំហើយប្រាប់ថាថតដាក់មុខរោងដោយសារតែអ្នកនាងត្រូវភ្ជាប់ពាក្យនៅក្នុងខែធ្នូឆ្នាំ2002ហើយត្រូវរៀបការនៅអំឡុងខែមិនិនាឆ្នាំ2002នៅក្នុងការឡាយមួយនេះក៏ អ្នកស្រីមិនតាន់ដឹងច្បាស់ថាកូនកំឡោះរបស់ខ្លួនជានរណានោះទេខ្លាចយកមុខខោទៀតដឹងត្រឹមតែអ្នកស្រីសម្រេចចិត្តចូលរោងការក្នុងអំឡុងឆ្នាំ2002ហើយនៅក្នុងការភ្ជាប់ពាក្យចុងខែធ្នូនេះអ្នកស្រីទីដាណាបានបញ្ជាក់ថាអ្នកស្រីមិនតាន់បង្ហាញមុខកូនកំឡោះនៅឡើយទេដែលរងចាំបង្ហាញនៅថ្ងៃមង្គលការព្រោះភ្ជាប់ពាក្យហើយក៏មិនប្រកាសថាយើងនឹងឈានដល់រោគថ្ងៃមង្គលការនោះដែរ អ្នកស្រីទីដាណាមិនបានបញ្ជាក់ថាកូនកំឡោះជាអ្នកណាប៉ិតប្រកាសមែនតែអ្នកគ្រប់គ្រងអ្នកស្រីធ្វើការរំពឹងទុកហើយថាកូនកំឡោះនោះច្បាស់ជាលោកសេងមង្គលដោយសារតាមរយៈចុងក្រោយពួកគេតែងតែបង្ហាញវត្តមានជាមួយគ្នាហើយបែបលេបខ្លាយដូចជាគូសងសាអញ្ចឹងស្របពេលដែលអ្នកគ្រប់គ្រងកំពុងមានការរំពឹងទុកខ្ពស់នោះស្រាប់តែនៅថ្ងៃទី 29ខែធ្នូឆ្នាំ2002គេឃើញរូបថតប្រមាណចលឹកដែលលោកជំទាវហ៊ុនច្នាត បានបង្ហោះនៅលើបណ្ដាញសង្គម TikTok ចេញពីផ្ទះអ្នកស្រីទីដាណាត្រូវបានអ្នកលេងបណ្ដាញសង្គមគិតថាត្រូវការហាងពេជ្រចិត្តធរូបនេះបានភ្ជាប់ពាក្យស្ងាត់ស្ងាត់ជាមួយនឹងបុរសសង្ហាម្នាក់តែមិនមែនលោកសេងមង្គលនោះឡើយទោះយ៉ាងណានៅក្នុងការឡាយមួយនេះនៅថ្ងៃដដែលអ្នកគ្រប់គ្រងបានសួរអ្នកស្រីទីដាណាថាតើថ្ងៃហ្នឹងភ្ជាប់ពាក្យមែនស្រាប់តែលោកស្រីទីដាណាបានបញ្ជាក់ថាអត់មានភ្ជាប់ពាក្យទេក្រោយមកគេសួរថា ចាស់មានគោដណ្ដឹងហើយនៅចុះអ្នកស្រីឆ្លើយថាអត់ប្រាប់ទេបាទប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើលោកស្រីទីដាណាកាលពីកន្លងទៅលោកស្រីបានប្រាប់ឲ្យដឹងថានឹងភ្ជាប់ពាក្យនៅក្នុងខែធ្នូនេះហើយស្របពេលនោះដែរគេឃើញលោកជំទាវហ៊ុនសិនណាតបានបង្ហោះរូបថតធ្វើឲ្យគេចាប់អារម្មណ៍និងគិតថាលោកស្រីបានភ្ជាប់ពាក្យប៉ុន្តែកូនកំឡោះមិនមែនលោកសេងមង្គលនោះទេអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទ